សូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះឆ្នាំស្ថានភាពរបស់យើងខ្ញុំនិងលោកយុវព័រមានដែលតេតតងទៅនឹងពិតជាផ្អែមល្ហែមខ្លាំងណាស់ឲ្យដងទាំងពីរលោកអុកញ៉ាហ៊ីងបញ្ញរិទ្ធនិងលោកស្រីត្រីដនារំស្លូជាមួយគ្នាយ៉ាងផ្អែមល្ហែមបាននៅក្នុងនេះគឺមានវីដេអូបង្ហាញផងដែរឆ្នាំស្ថានភាពរបស់យើងខ្ញុំនឹងធ្វើការលំអិតព័រមាននេះបាទការពីថ្ងៃទី 27 ប៉ុនចម្រើនប្រជញ្ជូនអ្នកមានគុណនៅក្នុងកម្មវិធីបន់ចម្រើនប្រជញ្ជូនរៀបចំយ៉ាងស្អាតនិងសបាយរីករាយអមជាមួយនឹងសំណើចយ៉ាងក្អាកក្អាយគ្រប់គ្រប់គ្នាបងងាកមើលនៅក្នុងកម្មវិធីបន់វិញពិតជាស្រស់ស្អាតមែនទែនដោយមានភ្ញៀវកិត្តិយសអញ្ជើញចូលរួមយ៉ាងសបាយរីករាយអមជាមួយនឹងសំណើចគ្រប់គ្រប់គ្នា នៅក្នុងកម្មវិធីបន់នោះគេសង្កេតឃើញថាលោកអង្ញានិងលោកស្រីត្រីដនាបានរួមជាមួយនឹងគ្នាជាបត់ស្លូជាមួយនឹងគ្នាពោពេញទៅដោយក្តីសុខនិងសុភមង្គលរីករាយយ៉ាងខ្លាំងបំផុតសម្រាប់គ្រួសារមួយគូនេះនៅក្នុងករណី Facebook របស់លោកអង្ញាហ៊ីងបញ្ញរិទ្ធក៏បានសរសេរថារៀបចំពិធីបន់ចម្រើនប្រជញ្ជូនអ្នកមានគុណកូនសូមជូនពរលោកប៉ាអ្នកម៉ាក់ សុខភាពល្អអាយុវែងជាផុតពីជំងឺទាំងឡាយទាំងពួងជាមួយគ្នានោះផងដែរលោកស្រីត្រីរណានិងលោកអង្ញាហ៊ីងបញ្ញរិទ្ធបានរួមស្លូជាមួយគ្នាពុពេញទៅដោយស្នាមញញឹមនិងសុភមង្គលយ៉ាងខ្លាំងទន្ទឹមនឹងនោះផងដែរក៏មានបងប្អូនជាច្រើនបានបង្ហាញនៅអារម្មណ៍ថាពុតជាស្រស់ស្អាតខ្លាំងណាស់បាទកុំឲ្យខាតពីយូរសូមប្រិមត្តទស្សនានៅវីដេអូដែលអ្នកស្រីត្រីរណាជាមួយនឹងស្វាមីបានរួមស្លូជាមួយនឹងគ្នាបាទសូមទៅទស្សនាជាមួយនឹ